សួស្តីប្រិយមិត្តទាំងអស់គ្នាបាទនៅក្នុងមួយវីដេអូមួយនេះផងដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបបង្កើតនៅ email address ដោយប្រើនៅលើ Gmail បាទនៅលើ computer របស់លោកអ្នកបាទអញ្ចឹងសួរថាយើងបង្កើត email ដើម្បីអីបាទខ្ញុំសូមបញ្ជាក់ថា email គឺសំខាន់មែនទែនសម្រាប់ប្រិយមិត្តទាំងអស់គ្នាក្នុងការ log ចូលផ្សេងៗដូចជាការបង្កើតFacebook ណា Facebook account ឬក៏ការ log in ទៅលើ website ឬក៏និយាយទៅគឺការ log ចូលទៅក្នុង website ណាមួយគេទាមទារទៅលើ email របស់យើងគឺយើងមាន email ស្រាប់អញ្ចឹងគឺវាមានទូរនទីសំខាន់មែនទែនសម្រាប់អ្នកដែលចូលចិត្តលើបណ្ដាញអ៊ីនធឺណិតណាបាទដូចយើងបង្កើត Facebook គឺយើងត្រូវមាន email ដែរអញ្ចឹងបាទអញ្ចឹងឥឡូវខ្ញុំបង្ហាញអ្នកទាំងអស់គ្នាតែម្ដងដើម្បីបង្កើត email នៅលើ computer របស់យើងតាមរយៈ Gmail អ្នកទាំងអស់គ្នាចូលធ្វើយ៉ាងម៉េចណាអូខេបាទអញ្ចឹងខ្ញុំចូលទៅដំបូងចូលទៅ browser ណា internet browser សិនដើម្បីចូលទៅកាន់ Gmail របស់យើងបាទបន្តមកទៀតអ្នកទាំងអស់គ្នាចូលទៅកន្លែង browser នេះបាទហើយវាពាក្យថា gmail បាទ .com បាទនេះកំពុងដំណើរការ loading hackaday.pan@gmail.com ដោយសារនេះជា account ចាស់របស់ខ្ញុំណាអញ្ចឹងក្នុងជំហាននេះអ្នកទាំងអស់គ្នាត្រូវចេញឬក៏ log out ចេញពី account ចាស់របស់លោកអ្នកសិនចាំយើង create new account ណាបង្កើត account ថ្មីមួយទៀតបាទនេះជា account ចាស់របស់ខ្ញុំបាទអញ្ចឹងខ្ញុំ log sign out វាចេញបានយើងបង្កើត account ថ្មីបាននៅលើ computer របស់យើងនេះជា account ដែលខ្ញុំបង្កើតទាំងអស់បាទឥឡូវខ្ញុំ add មួយទៀតមក add account បាទចូលទៅកាន់ add account បន្ទាប់មកអ្នកទាំងអស់គ្នាមើលខាងក្រោមនេះបាទខាងក្រោមទាំង post up មួយនេះគឺអ្នកទាំងអស់គ្នាត្រូវចុចលើ create account បាទមានន័យថាយើងបង្កើត account ថ្មីណាបាទចុចដើម្បីបង្កើត account ថ្មីអ្នកទាំងអស់គ្នាចូលតាមនឹងមកប៉ុន្តែបើចំពោះអ្នកដែលបង្កើតមានតែ email មួយថ្មីដំបូងវាអត់ទាន់មាន email ចាស់អញ្ចឹងអ្នកទាំងអស់គ្នាត្រូវអត់ចូលតាមនឹងទេគឺចូល Gmail ទេវាមានកន្លែង create account តែម្ដងតើមកអ្នកទាំងអស់គ្នាឃើញកន្លែងនេះគឺ create your Google account មានន័យថាយើងបង្កើត account នៅលើ Google ថ្មីមួយរបស់លោកអ្នកអញ្ចឹងកន្លែងname វាមាន first name last name អញ្ចឹងកន្លែងនេះគឺទាមទារលោកអ្នកវាយឈ្មោះខ្លួនឯងចូលបាទ first name និង last name ចូលឥឡូវខ្ញុំបញ្ចូលឈ្មោះដូចជាខ្មែរបាទខ្មែរខ្មែរលើបជាងទៅបន្តមកទៀតខាងក្រោមគឺមានប្រអប់មួយមាន text box មួយគឺសម្រាប់ឲ្យយើង choose your username អញ្ចឹងមានន័យថាកន្លែងនេះគឺឲ្យយើងជ្រើសរើសឈ្មោះ email របស់យើងហៅថា email address របស់យើងតើយើងនិយាយឈ្មោះអីអូខេអញ្ចឹងយើងដាក់សាប់មើលពេលនោះវានឹង load តើតើកន្លែងនេះវា confirm ឈ្មោះដែលយើង log ចូល first name last name ឲ្យអញ្ចឹងយើងដាក់សិនមកឧទាហរណ៍ថាខ្មែរលើអញ្ចឹងកន្លែងនេះវាប្រាប់កន្លែងក្រហមគឺជាបញ្ហាមួយសម្រាប់វា post up ឲ្យយើងឃើញថាកន្លែងហ្នឹងវាមានបញ្ហាអីឥឡូវយើងមើលថា someone already has that username try another បានន័យថាឈ្មោះហ្នឹងគឺគេមានហើយមានអ្នកប្រើប្រាស់ហើយអញ្ចឹងព្យាយាមរកឈ្មោះផ្សេងទៀតណា try another អញ្ចឹងវាឲ្យឈ្មោះមួយគឺ
lấy lại một xây rồi bị sụp mơ tịnh lợp ngoài chém á bạn lấy riêng đi tôi điền chờ tích đi riêng rơ mất mỗi nay các bạn đã khang trống cơ volleyball để riêng ấy được bán lấy giờ một muối cứ ở mai bay sai bay bạn được mỗi năm mới đi cái chị email address bao nhiêu hai khang trống cứ chị address đây vì ở sẽ cứ @gmail.com cứ cái này dùng cái trong Gmail cứ miền trong Gmail cái này dùng cái trong Yahoo miền trong Yahoo tổng tiết hàng trống cứ create password chân để thay dùng cái password muối và account email bao nhiêu mỗi lần lấy nhóm đặt password ấy các bạn đấy sang để dướng và lấy nhóm đặt password muối và password chúng ta càng có cứ confirm password và này ta confirm để chia password để dừngរបស់លោកអ្នកដែលបានពីបញ្ចូលមិញហ្នឹងឲ្យដូចគ្នានេះ password នេះម្ដងទៀតណាឲ្យដូចគ្នាព្រោះសួរថាហេតុអីបានជាគេបង្កើតកន្លែងហ្នឹងវាយចូល2ដងអញ្ចឹងបាទឥឡូវខ្ញុំបញ្ចូលសិនបាទ password ដាក់ឲ្យដូចគ្នា sorry ដូចគ្នាបើមូលហេតុដែលគេដាក់ confirm your password ហ្នឹងឲ្យបានយើងវាយចូល2ដងហ្នឹងគឺមូលហេតុរបស់គេគឺចង់ឲ្យយើងទី1គឺចាំ password របស់យើងឲ្យចាំដៃរបស់យើងថាឥឡូវយើងកាលណាយើងវាយ2ដងទៅយើងចាំដៃខ្លួនឯងហើយមួយទៀតគឺបញ្ជាក់ថាពួកកន្លែងនេះគាត់ឃើញវាគាត់ចុចអញ្ចឹងឲ្យយើងវាយចូលម្ដងទៀតសួរថាផ្ទៀងផ្ទាត់របស់យើងតើវាខុសស្អីឬក៏ត្រូវស្អីកាលណាយើងវាខុសវានឹង load message មួយប្រាប់យើងណាអញ្ចឹងកន្លែងហ្នឹងគឺមាន2គឺទី1គឺឲ្យយើងចាប់ដៃទី2គឺផ្ទៀងផ្ទាត់នឹងអាចាស់របស់យើងនេះតែយើងមើលឃើញដែលយើងវាចូលមកហ្នឹងថាវាត្រឹមត្រូវអត់អាចកាន់អីដែលយើងបង្កើតហើយយើងភ្លេចរត់ឃើញអញ្ចឹងវាខាតពេលវេលាបាទខាងក្រោមគឺ birthday តើតើនឹង birthday គឺថ្ងៃខែឆ្នាំកំណត់របស់យើងតើតើនឹងយើងត្រូវបញ្ចូលនៅថ្ងៃខែឆ្នាំកំណត់របស់យើងបើយល់ល្អបញ្ចូលថ្ងៃខែឆ្នាំកំណត់ពិតទៅវាវាល្អបាទនេះបបមួយនេះគឺតើតើនឹងម៉ាន់គឺយើងជ្រើសរើសយកខែដែលយើងកើតខែណាលើខែ1 D កាត់ថ្ងៃណាមកខែទី8 year ឆ្នាំដែលយើងកាត់ឆ្នាំណាដូចខ្ញុំ1982បាទតមកទៀតផ្នែក gender គឺទៅនឹងភេទយើងរើសភេទ I am បើថាខ្ញុំគឺភេទអីគេអញ្ចឹងយើងទាំងអស់គ្នាអាចចេញកន្លែងនេះបាទចេញកន្លែងប្រអប់មួយនេះវានឹងធ្លាក់ឲ្យយើងរើសនៅទៅនឹងភេទរបស់យើងគឺមាន female male និង other អញ្ចឹងមានភេទ other ភេទអីភេទទី3ភេទអីអញ្ចឹងទៅអញ្ចឹងឥឡូវចំពោះខ្ញុំគឺភេទប្រុសអញ្ចឹងយក male បើភេទស្រីយក female បាទឥឡូវខ្ញុំភេទប្រុសអញ្ចឹងយក male មកខាងក្រោមគឺទៅនឹង mobile phone ជាង mobile phone ទាមទារឲ្យអ្នកទាំងអស់គ្នាបញ្ចូលនៅលេខទូរស័ព្ទផ្ទាល់ខ្លួនរបស់លោកអ្នកពួកអីព្រោះថាពេលដែលយើងបញ្ចូលលេខទៅក្រុមហ៊ុន Gmail វានឹង confirm នៅ Spotify មកឲ្យយើងវិញតាមរយៈទូរស័ព្ទដៃរបស់យើងបាទអញ្ចឹងបើយើងព្រោះថាវាខ្លាចយើងកុហកអីចឹងណាខ្លាចក្រុមហ៊ុនខ្លាចយើងបង្កើត account ហ្នឹងកុហកលេខកុហកអីទៅអញ្ចឹងទាមទារឲ្យដឹងលេខរបស់យើងហើយវា confirm នៅលេខកូដមកឲ្យយើង complete ទៅលើ email របស់យើងម្ដងទៀតឥឡូវខ្ញុំចូលលេខពិតរបស់ខ្ញុំបាយចូលមក010 710193បាទរើសមកដោយសារខ្ញុំបង្កើត email ច្រើនហ្នឹងអញ្ចឹងវាធ្លាក់លេខបាទបង្កើតឲ្យមក
ô lịch phép chân cái này ní cứ sẵn khán chú các cái này ní cứ về nơi ở tông trênในการวิเชียร์chú các về nơi tông trên xây trên xây chân bây giờ mình chơi cái này một sân chỉ khi tông trên xây rồi rau camวิเชียร์chạp của ấy bây giờ đã lấy tôi sắp bao giờ cái đó phần tay lấy code rồiประเทศก็คือเซ็งๆนี่មានដូចបូកកាំង3ដូចបូក350យ៉ាងទៅប៉ុន្តែលេខកូដដែលយើងគឺ850បូក850អញ្ចឹងកន្លែងហ្នឹងប្រុងប្រយ័ត្នសម្រាប់ការបញ្ចូលលេខគឺតែលេខកូដក្បាលប្រទេសខុសហើយគឺបញ្ចូលលេខក៏មានន័យដែរបាទបើរត់ឃើញយើងទៀងវា block account នេះចោលទៀតតែតើនៅកន្លែងយក current email address គឺបើនេះយើងចូល email អីចូលទៅបាទចូលសំខាន់อันนี้ก่อนจะសាកសីមួយសម្រាប់យកកាតអ៊ីមែលរបស់យើងឥឡូវខ្ញុំចាក់ដាក់ទៅបាទតែអីក៏បានដែរជាសំខាន់ខាងក្រោយក៏មានកន្ទុយ gmail.com ខុស sorry ឥឡូវនេះ skip notification phone notification ไม่ require ចឹងមិន skip ទេតែចុច skip គឺបាត់កន្លែងនឹងយើងត្រូវ repeat វានៅលើលេខនេះដែលយើងពោលឃើញណាចឹងបើយើងអត់ repeat យើងអត់ skip ចោលអត់ឡងចោលយើង repeat តាមវាមក Thai detect ចឹងវាយចូលដូចលេខនេះ108នេះតែនឹងឃើញស្អីក៏ដោយឃើញគឺយើងមកវាយតាមវាឥឡូវយើង Thai វាចូល08កន្លែងនេះគឺអូខេកម្ពុជារើសមកណា location របស់យើងគឺ Cambodia អូខេ agree to Google team of service and privacy policy ចឹងន័យថាយើងវានឹងយល់ព្រមនឹងតើតើនឹង Google របស់យើងព្រោះ Gmail គឺជាបណ្ដាញមួយនៅក្នុងនៅក្នុងក្រុមហ៊ុន Google អញ្ចឹងវាតែងតែវាភ្ជាប់ជាមួយគ្នារហូតអញ្ចឹងអ្នកទាំងអស់គ្នាអាច agree with the Google មកtake តាមហ្នឹងមកហើយ next step អត់ទៅនេះកន្លែងនេះគឺយើងអ្នកទាំងអស់គ្នាអាចចងចាំបានបាទបើសិនជាយើងចង់បើកមកជាប់នៅ email របស់យើងវាជាប់នៅ password ធម្មតាបើកមក email បើក Gmail ទៅវាជាប់username email address ប៉ុន្តែវាអត់ជាប់ password ទេប៉ុន្តែអ្នកទាំងអស់គ្នាចង់ជាប់ password ឯនៅនឹងជិះលើចងចាំពាក្យសម្ងាត់បាទនេះដោយសារbrowser របស់ខ្ញុំដាក់ជាអក្សរខ្មែរមិនសិនអង់គ្លេសដាក់ remember ណាបាទអញ្ចឹងចុច remember មកអញ្ចឹងកន្លែងនេះតើតើទៅនឹងhow to solve we send you code អញ្ចឹងបានន័យថាគេសួរថាតើយើងគួរតែផ្ញើលេខកូដតាមណាលើទូរស័ព្ទរបស់យើងនេះអញ្ចឹងគេផ្ញើទូរអាចផ្ញើតាមគួរផ្ញើតាមជា message ឬក៏ជាលក្ខណៈ voice call មកប្រាប់លេខកូដមកយើងតែម្ដងនិយាយជាភាសាអង់គ្លេសអញ្ចឹងអាចចុចលើ text មកចុចលើយកជា message ចុចលើ text message ហើយ continue បាទហើយចាំតិចទៅទូរស័ព្ទរបស់អ្នកនឹង load message នៅក្រុមហ៊ុនគេផ្ញើមកលេខកូដហើយបំពេញវាទៅចាំតិចទៅអីរៀនតើមកវា load message មកឲ្យយើងបាទនេះ load មកហើយ
តើមកនឹងកន្លែងនេះបំពេញលេខដែលគេផ្ញើសារមក inter verification code អញ្ចឹងតើមកយើងបំពេញពីយកពីលេខទូរស័ព្ទយកពីលេខកូដដែលគេផ្ញើតាមលេខទូរស័ព្ទរបស់យើងហើយយើង continue វាទៅចាំនេះទៅវាកំពុងតែដំណើរការគឺ processing នេះ welcome ខ្មែរអញ្ចឹងវាយើងបានទទួលនៅការស្វាគមន៍ពីក្រុមហ៊ុន Gmail របស់យើងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចចុចទៅលើ continue to Gmail បាទនេះ Gmail របស់ខ្ញុំគឺl.khmer848@gmail.com នេះកំពុងដំណើរការអញ្ចឹងអ្នកទាំងអស់គ្នាមើលតាមហ្នឹងមកគឺ upload post up ទាំងមួយបាទហើយចុច next មកនេះកន្លែងនេះបាទ next load មកកន្លែងនេះពេលដែលកន្លែងprocess នេះវា full ហើយអញ្ចឹងយើងបិទទាំងវាឥឡូវយើង next ទៀតកន្លែងនេះមានន័យថាយើងឲ្យពេលយើងបង្កើតទៅវា support ទៅលើទូរស័ព្ទដៃហើយនឹង iPad ផ្សេងតទៀតemail is just the beginning ព្រោះថា email របស់យើងគឺទើបចាប់ដើមអញ្ចឹងយើងអាច next តទៀតហើយយើង go to Gmail បាទនេះគឺយើងចូលទៅលើ email address របស់យើងដែលយើងទើបបង្កើតមិញដែលមានឈ្មោះថា l.khmer848@gmail.com អញ្ចឹងការបង្កើតវីដេអូការបង្កើត Gmail គឺមានតែប៉ុណ្ណឹងហើយវីដេអូក្រោយខ្ញុំនឹងបង្រៀនបង្កើត Facebook ទៅលើ Facebook account សម្រាប់ប្រិយមិត្តទាំងអស់គ្នាទស្សនាហើយយើងយក email របស់យើងនេះទៅប្រើប្រាស់នៅលើ Facebook របស់យើងតែម្ដងបាទព្រោះថាការបង្កើត Facebook គឺទាមទារទៅលើដែលយើងមាន email address ជាមុនសិនបាទយើងអាចបង្កើតបានអូខេអរគុណបាយ